សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងមកធ្វើលំហាត់មួយដែលឯកសារខាងឆ្វេងនេះគឺជាគំរូដែលតម្រូវឲ្យយើងធ្វើឯកសារឲ្យបានដូចទៅនឹងគំរូដែលគេបានផ្ដល់ឲ្យដំបូងខ្ញុំជ្រើសរើសយក font ហើយនឹងយកទីតាំងដើម្បីវាយអត្ថបទនៅត្រង់នេះនៅពេលដែលខ្ញុំវាយទៅគឺអត្ថបទនេះក៏ដូចជាអក្សរស្ថិតនៅត្រង់កណ្ដាលហើយនៅពេលដែលយើងវាយអត្ថបទគឺកុំខ្វល់ទៅនឹងការរៀបចំឯកសារឲ្យដូចទាំងស្រុងទៅជាមួយទៅនឹងអត្ថបទដែលគេបានផ្ដល់ឲ្យយើងនេះអញ្ចឹងនៅត្រង់នេះខ្ញុំបន្តវាយអត្ថបទនៅក្នុងអត្ថបទទី1នៅពេលដែលវាយបានប៉ុណ្នេះខ្ញុំមើលឃើញថាទំហំអក្សរមានទំហំដូចជាធំជាងអ្វីដែលរូបភាពក៏ដូចជាលំហាត់បានផ្ដល់ឲ្យអញ្ចឹងខ្ញុំ select ទាំងអស់យកទំហំត្រឹម10សិនដើម្បីធ្វើការសាកល្បងមើលទៅដូចជាសមសួនខ្លះហើយអញ្ចឹងខ្ញុំបន្តវាយអត្ថបទនេះរហូតទៅដល់ចប់កថាខណ្ឌទី1តែម្ដងហើយនៅពេលវាយអត្ថបទនេះប្រសិនបើមានការខុសឆ្គងនៅពាក្យណាមួយអីគឺពេលខ្លះយើងកុំខ្វល់យើងបន្តវាយអត្ថបទនេះសិនទៅព្រោះនៅពេលដែលយើងវាយអត្ថបទនេះចប់យើងនឹងចាប់ផ្ដើមធ្វើការពិនិត្យមើលឡើងវិញមុននឹងព្រីនឯកសារនេះចេញអញ្ចឹងនៅដល់ត្រង់នេះគឺជិតចប់កថាខណ្ឌទី1ហើយនៅពេលដែលយើងចូលមកដល់កថាខណ្ឌទី2អាចមាន2ជម្រើសក្នុងការធ្វើជម្រើសទី1គឺយើងបន្តវាយអត្ថបទដូចអ្វីដែលយើងបានធ្វើនេះទី2អាចធ្វើការ copy កថាខណ្ឌទី1នេះតែម្ដងហើយយកមក paste ចេញជាកថាខណ្ឌទី2គ្រាន់តែដូរភាគីកទៅភាគីខហើយយើងបូលអក្សរនៅត្រង់នេះឲ្យមានភាពក្រាស់បន្តិចបន្ទាប់មកចូលមកដល់វគ្គទី3ខ្ញុំចុចត្រង់កណ្ដាលកន្លែង paragraph នេះដើម្បីឲ្យអក្សរស្ថិតនៅត្រង់កណ្ដាលហើយយើងនៅតែបន្តវាយអត្ថបទនេះរហូតដល់ចប់សូមបញ្ជាក់ផងដែរថាក្នុងលំហាត់ក៏ដូចជា clip ទី1របស់ខ្ញុំនេះគឺខ្ញុំសរសេរត្រឹមតែប្រការទី2ទេដោយសារតែត្រឹមប្រការទី2នេះយើងអាចប្រើប្រាស់នៅមុខងារដែលមាននៅក្នុង home ហើយនៅក្នុងប្រការទីដទៃទៀតខ្ញុំនឹងធ្វើជា clip ទី2ដើម្បីចូលទៅដល់ការប្រើប្រាស់មុខងារនៅរបស់ insert អញ្ចឹងមកដល់ប្រការ2នេះខ្ញុំចិត្តវាចប់ហើយនៅពេលដែលវាចប់យើងនឹងចាប់ផ្ដើមពិនិត្យមើលទម្រង់ទាំងអស់គ្នាថាតើទម្រង់នេះត្រូវកែយ៉ាងម៉េចខ្លះអញ្ចឹងទី1មកដល់កន្លែងនេះគឺខ្ញុំចាប់ផ្ដើមដាក់ឲ្យចេញជាអក្សរធំហើយពិនិត្យមើលបន្តទៀតថាកន្លែងនេះប្រការនេះក៏ដូចគ្នាអញ្ចឹងមកដល់ត្រង់កន្លែងកថាខណ្ឌទី1និងទី2មើលទៅអឺចន្លោះរវាង paragraph មួយនេះគឺមានសភាពចន្លោះខ្លាំងអញ្ចឹងយើងអាចធ្វើការរៀបចំឲ្យចន្លោះនោះមានសភាពជិតគ្នាវិញអញ្ចឹងយើងអាច select ទាំងអស់នេះហើយចូលមកដល់ត្រង់នេះហើយយកមកដកយកទៅកន្លែងចុចខាងក្រោមនេះអញ្ចឹងធ្វើឲ្យ paragraph ទាំងអស់នេះគឺខិតចូលគ្នាហើយរវាងប្រការ1ប្រការ2ខ្ញុំ enter ហើយខ្ញុំយកទំហំលេខ3ដើម្បីឲ្យមានគម្លាតគ្នាស្រួលមើលហើយនៅត្រង់ប្រការទី2នេះផងដែរមើលទៅកន្លែងឆ្នាំនេះធ្លាក់ចុះអញ្ចឹងខ្ញុំឲ្យឆ្នាំនេះឡើងមកវិញដើម្បីឲ្យមើលទៅឃើញស្អាតកុំឲ្យមានការដាច់អញ្ចឹងខ្ញុំលុបនៅត្រង់កន្លែងចុចចេញខ្លះដើម្បីឲ្យថ្ងៃខែឆ្នាំឡើងមកខាងលើនៅពេលដែលយើងមើលឃើញល្អហើយយើងអាចធ្វើការ save ឯកសារនេះទុកដើម្បីប្រើប្រាស់នៅសម្រាប់ clip
ដូចជាមេរៀនបន្ទាប់ទៀតអញ្ចឹងជួបគ្នានៅវីដេអូទី2ទៀតបាទសូមអរគុណ